像看不这个帕老パラウ。ឆ្ងាញ់ しないクランクラン。味は大丈夫ね。うん。柔らかいね。うん、柔らかい。 លើកទី1ដែលគ្រួសារខ្ញុំគាត់ញ៉ាំផាក់ឡូវមានត្រចៀកជ្រូកមានអណ្ដាតហើយនិងគ្រឿងក្នុងជ្រូកដែរគាត់ញ៉ាំហើយគាត់ទៅសារថាឆ្ងាញ់ខ្លាំងជាពិសេសត្រចៀកជ្រូកហ្នឹងគឺផុយហើយឡើងទន់នេះចាំផ្លូវប្តីមកពីធ្វើការដោយសារថ្ងៃច័ន្ទប៉ុន្តែខ្ញុំអត់បានទៅធ្វើការទេដល់ពេលច្រើនខ្ញុំក៏សម្រេចចិត្តធ្វើផាក់ឡូវទៅដោយសារផាក់ឡូវធ្វើទៅរៀងចំណាយពេលយូរដែរគ្រួសារខ្ញុំក៏ថាលក្ខជាតិជ្រូកដល់ពេលធ្វើអញ្ចឹងទៅឡើងឆ្ងាញ់ជាពិសេសឆ្អឹងខ្ចីវាជ្រុបជ្រុបឆ្ងាញ់មែនតែនតែក្លិនឈ្ងុយចេញពីផ្កាច័ន្ទហើយនឹងឈើអែមហ្នឹងមក パラウ。しないクランクラン。うん美味しい。美味しい。美味しい。 សំខាន់ញ៉ាំហើយសរសើរតែឆ្ងាញ់អត់ដាច់ពីមាត់ទេបើទឹកជ្រលក់វិញគឺខ្ញុំធ្វើទឹកជ្រលក់ទឹកត្រីកោះកុងដែរមែនតើអត់មានទឹកសៀងបើមានទឹកសៀងវិញជ្រលក់ជាមួយទឹកសៀងមួយមុខទៀតគឺរឹតតែឆ្ងាញ់ហ្មងដោយសារតែនៅជប៉ុនគឺពិបាកហូបហើយនិយាយលេងសើចអីផាក់លើមួយចានពីរនាក់ញ៉ាំឡើងអស់អាលីងជាពិសេសគ្រួសារខ្ញុំនឹងហ្មងគាត់ថាត្រូវមាត់មែនតើ うー。